bà hãy khinh tha cơ chế bò vĩnh bà cái đại cam ca chia điểm trăm cả bọt chân áo này hạt cắt cơ chế bò nữa bà khinh tha cả bị thèm xong mình đi có bàn trên đây chung đang mua chỉ xa thiên lại bàn đằng phòng đá thì tha cái đại cam ca chia điểm trăm cả bọt chân áo này hạt cắt cơ chế bò bà cứ xôm chung đồng đằng đỏ xa thiên lại chôn đặt ngõ bàn chỉ điểm tha nơi về liên ngày đi tạm đón bà cứ ngày thì đọc pi khai sẽ hạt chân pi còn ở bảy ní nơi về liên mong làm buôn đường xôn xôn được tiếp cận គណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងប្រកាសនៅលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5តាមរយៈទូរទស្សន៍ជាតិកម្ពុជាវិទ្យុ FM 96.5 MHz និងវិទ្យុវប្បធម៌ FM 105.7 MHz បាទហើយអាស្រ័យហេតុនេះសូមសាធារណជនទាំងអស់គឺបានទទួលជ្រាបជាព័ត៌មានផងដែរបាទក៏សូមបញ្ជាក់ថាលទ្ធផលបណ្ដោះអាសន្ននោះគឺកោជបប្រកាសបាទតាមរយៈបាទ ស្ថានីយ៍របស់គឺតាមរយៈទូរទស្សន៍ជាតិកម្ពុជាឬក៏វិទ្យុ FM 96 MHz និងវិទ្យុវត្តភ្នំ FM 105.7 MHz បាទនេះជាការជូនដំណឹងមួយឲ្យមតិសាធារណជនរងចាំបាទទទួលជ្រាបទាំងអស់គ្នានៅវេលាម៉ោង 9:00 នឹង 00:00នាទីព្រឹកនេះក៏ជបនៅប្រកាសហើយបាទ សូមជម្រាបផងថានៅវេលាថ្ងៃនេះគឺយើងចាយើងអាចទស្សនផ្ទះស្នាបានចាតាមរយៈកញ្ចក់ទូទស្សន៍ជាតិកម្ពុជាដែលនឹងមានការផ្សាយតទៅទៅនឹងកោជបចានៅប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013របស់យើងហើយអ្វីដែលសំខាន់បើតាមព័ត៌មានចាប្រភពព័ត៌មានក្នុងស្រុកមួយបានបញ្ជាក់ថាកោជបនឹងគឺបានបញ្ជាក់អំពីរបាយការណ៍ចាស្ដីពីភាពមិនប្រក្រតីដែលពាក់ព័ន្ធទៅនឹ
ខេត្តរាជធានីនឹងគឺមានចំនួន 11 ចាក្នុងនោះគឺមានដូចជារាជធានីភ្នំពេញខេត្តបាត់ដំបងខេត្តកំពង់ឆ្នាំងខេត្តកំពង់ស្ពឺខេត្តកណ្ដាលខេត្តក្រចេះខេត្តព្រះវិហារខេត្តព្រៃវែងពោធិ៍សាត់តាកែវនិងខេត្តឧត្តរមានជ័យហើយចំពោះរបាយការណ៍ទាំងអស់នេះគឺត្រូវបានដាក់ដោយភាគីពាក់ព័ន្ធចាក់ចំនួន 5ដែលក្នុងនោះមានគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនកម្ពុជាគណៈបកហ្វុនសំប៉ិចអញ្ញាធននិងប្រជាពលរដ្ឋហើយសេច
ដែលស្ដីពីភាពមិនប្រកដីនៅថ្ងៃបោះឆ្នោតទាំងខ្សែ 6 និង